ប្អូនធ្លាប់កត់សម្គាល់ឃើញដែរទេថាសម័យនេះមានម្ចាស់អាជីវកម្មជាច្រើនក៏តែងតែត្អូញត្អែថារកបុគ្គលិកល្អធ្វើការមិនបានសម័យនេះគឺសម្បូរតែមនុស្សខ្ជិលហើយចំណែកឯបុគ្គលិកវិញក៏ត្អូញត្អែថាថៅកែកេងប្រវ័ញ្ចកម្លាំងប្រើដូចជាសត្វចំណែកប្រាក់ខែវិញតិចតួចនេះគឺជាការត្អូញត្អែរវាងម្ចាស់អាជីវកម្មហើយនិងបុគ្គលិកដែលទៅបម្រើការងារឲ្យម្ចាស់អាជីវកម្មភាពតានតឹងរវាងមេហើយនិងកូនចៅគឺជាជំងឺមហារីកដែលកំពុងបំផ្លាញអាជីវកម្មជាច្រើនបងប្អូនទាំងអស់គ្នាការពិតដ៏គួរឲ្យភ្ញាក់ផ្អើលនោះគឺបញ្ហាមិនមែនដោះស្រាយបានដោយការបង្កើតច្បាប់ថ្មីៗនៃការគ្រប់គ្រងធនធានមនុស្សនោះទេបងប្អូនទាំងអស់គ្នាប៉ុន្តែវាត្រូវបានដោះស្រាយដល់យុត្តិធម៌តាមក្បួនច្បាប់ដែលអ៊ីស្លាមរបស់យើងបានធ្វើការបង្គាប់ប្រាប់តាំងពី1400ឆ្នាំមុនមកគឺតាមក្បួនច្បាប់របស់អ៊ីស្លាមរបស់យើងថ្ងៃនេះខ្ញុំនឹងបើកកកាយការពិតទាំងនេះប្រាប់ប្រកាន់បងប្អូនទាំងអស់គ្នាអស្សឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះតាឡាវ៉ាបារ៉ាកាតុហ៍បងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់កម្មវិធីអាជីវកម្មនិងអ៊ីស្លាមរបស់ Muslim Open Studio សិនបើបងប្អូនចង់ដឹងនៅរឿងរ៉ាវតាក់ទងជាមួយនឹងអាជីវកម្មហើយនិងអ៊ីស្លាមអាចតាមដាន Muslim Open Studio របស់យើងនឹងធ្វើការចែករំលែកចំណេះដឹងអ៊ីស្លាមតាក់ទងជាមួយនឹងអាជីវកម្មទៅកាន់បងប្អូនទាំងអស់គ្នាសូមកុំភ្លេចចុច follow ពួកយើងជាមួយនឹង Facebook TikTok YouTube Channel តាមដាន Muslim Open Studio របស់យើងហើយប្រសិនបើបងប្អូនចង់ធ្វើការបរិច្ចាគមកកាន់ក្រុមរបស់យើងខ្ញុំអាចធ្វើការ scan នៅ QR ដែលយើងតែងតែដាក់នៅក្នុង comment បងប្អូនអាចទៅធ្វើការចូលរួមឧបត្ថម្ភឬក៏បរិច្ចាគមកកាន់ Muslim Open Studio តាមរយៈ QR ដែលមាននៅក្នុង comment ទាំងអស់គ្នាបានដូច្នេះយើងសូមបន្តប្រធានបទយើងថ្ងៃនេះតាក់ទងជាមួយនឹងការត្អូញត្អែរវាងម្ចាស់អាជីវកម្មហើយនិងបុគ្គលិកដែលម្ចាស់អាជីវកម្មគាត់ត្អូញត្អែថាគាត់ពិបាករើសបុគ្គលិកដែលល្អមកធ្វើការហើយចំពោះអ្នកដែលបម្រើការងារពីបុគ្គលិកវិញគាត់តែងតែត្អូញត្អែថាម្ចាស់អាជីវកម្មឬក៏ថៅកែរបស់គាត់កេងប្រវ័ញ្ចកម្លាំងពលកម្មរបស់គាត់ប្រើប្រាក់ខែតិចដែលថ្ងៃនេះយើងមកបើកកកាយតាក់ទងនឹងអ្វីដែលយើងបានលើកឡើងខាងដើមនេះបងប្អូនទាំងអស់គ្នានៅក្នុងបរិបទការងារសម័យទំនើបនេះយើងឃើញមានបញ្ហា toxic workplace ដែលមានអត្ថន័យថាកន្លែងការងារដែលមានបរិយាកាសអវិជ្ជមានកើតឡើងស្ទើរគ្រប់ទីកន្លែងទាំងអស់នយោជកខ្លះពញាពេលបើកប្រាក់ខែដោយគ្មានហេតុផលឬក៏បង្ខំឲ្យធ្វើការថែមម៉ោងដោយគ្មានប្រាក់កម្រៃហើយងាកមកមើលនយោជកខ្លះវិញគាត់លួចម៉ោងការងារលេងទូរស័ព្ទឬធ្វើការដោយខ្ជិះខ្ជាខ្វះការទទួលខុសត្រូវទាំងសងខាងសុទ្ធតែទាមទារសិទ្ធិរបស់ខ្លួនតែគាត់ភ្លេចបំពេញកាតព្វកិច្ចរបស់គាត់នៅក្នុងអ៊ីស្លាមរបស់យើងទំនាក់ទំនងរវាងតាកែហើយនិងបុគ្គលិកមិនមែនគ្រាន់តែជាកិច្ចសន្យាផ្លូវច្បាប់ប៉ុណ្ណោះនោះទេបងប្អូនទាំងអស់គ្នាវាគឺជាអាម៉ាណាស់គឺជាការទទួលខុសត្រូវនៅចំពោះមុខអល់ឡោះស៊ុបហានវ៉ាតាអាឡាបងប្អូនទាំងអស់គ្នាខ្ញុំនឹងមកបញ្យល់បងប្អូនទាំងអស់គ្នាតាក់ទងជាមួយនឹងអ្វីដែលលើកឡើងខាងដើមនេះហើយនឹងអំណះអំណានពីប្រភពអ៊ីស្លាមរបស់យើងបងប្អូនទាំងអស់គ្នាអ៊ីស្លាមរបស់យើងបានបែងចែកយ៉ាងច្បាស់លាស់នៅកាតព្វកិច្ចសម្រាប់ភាគីទាំងសងខាងបើន័យថាទាំងភាគីជាថៅកែនិងភាគីជាបុគ្គលិកទី1គឺសិទ្ធិរបស់កម្មករដែលវាគឺជាកាតព្វកិច្ចរបស់ថៅកែត្រូវអនុវត្តទី1ក្នុងនាមជាថៅកែយើងមិនត្រូវចាត់ទុកបុគ្គលិកគឺជាឧបករណ៍នោះទេបងប្អូនទាំងអស់គ្នាយើងត្រូវតែផ្ដល់តម្លៃឲ្យពួកគាត់ហើយអំណះអំណានដ៏រឹងមាំបំផុតអំពីការបើកប្រាក់ឈ្នួលគឺយោងតាមហាឌីសមួយដែលរាយការណ៍នៅក្នុងអ៊ីម៉ាំនៅក្នុងគីតាបអ៊ីប៊ីនូម៉ាចា
ដែលមានអត្ថន័យថាព្យាការីមហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថាចូលអ្នកផ្ដល់ប្រាក់ឈ្នួលដល់កម្មករមុនពេលដែលញើសរបស់គេស្ងួតមាននៅក្នុងអ៊ីប្នូម៉ាចាស់លេខ2443បងប្អូនទាំងអស់គ្នាអត្ថន័យនៃហាឌីសនេះដែរគឺមិនមែនសំដៅតែទាល់តែចេញញើសទៅបើកលុយនោះទេបងប្អូនទាំងអស់គ្នាតែវាគឺជាការប្រៀបធៀបថាត្រូវបើកប្រាក់ខែឲ្យទាន់ពេលវេលានិងកុំពន្យាពេលឲ្យសោះការមិនបើកប្រាក់ខែតាមកិច្ចសន្យាគឺជាអំពើអយុត្តិធម៌ដ៏ធ្ងន់ធ្ងរប៉ុន្តែបន្ថែមពីនេះទៅទៀតរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំក៏បានមានប្រសាសន៍ផងដែរថាបងប្អូនរបស់អ្នកបានន័យថាបុគ្គលិករបស់អ្នកគឺជាអ្នកដែលនៅក្រោមការគ្រប់គ្រងរបស់អ្នកដូច្នេះកុំដាក់បន្ទុកលើពួកគេនៅអ្វីដែលហួសពីសមត្ថភាពរបស់ពួកគេគឺមាននៅក្នុងគីតាបសូហេះមូស្លីមសូហេះប៊ូខារីលេខ30ហើយទី2គឺសិទ្ធិរបស់តៅកែដែលនេះគឺជាកាតព្វកិច្ចរបស់បុគ្គលិកត្រូវអនុវត្តងាកមកមើលបុគ្គលិកវិញបងប្អូនទាំងអស់គ្នាពេលដែលគេជួលយើងត្រូវតែបំពេញការងារឲ្យអស់ពីសមត្ថភាពនិងប្រកបដោយភាពស្មោះត្រង់នៅក្នុងគីតាបអល់កុរអានបានចែងពីលក្ខណៈសម្បត្តិដ៏ល្អបំផុតរបស់បុគ្គលិកតាមរយៈរឿងរ៉ាវរបស់ព្យាការីម៉ូសាអាឡៃសាឡាំដែលមាននៅក្នុងសូរ៉ាអល់កូសសឃ្លាលេខ26សូរ៉ាលេខ28នៅក្នុងនោះគឺមានអត្ថន័យថាពិតប្រាកដណាស់មនុស្សដ៏ល្អបំផុតដែលអ្នកគួរជួលន័យថាជួលឲ្យធ្វើការគឺអ្នកដែលមានកម្លាំងន័យថាមានសមត្ថភាពមានជំនាញមានចំណេះជំនាញនិងមានភាពស្មោះត្រង់ដែលអាចទុកចិត្តបានបងប្អូនទាំងអស់គ្នាយើងត្រូវដឹងថាការលួចម៉ោងការងារការធ្វើការងារដោយមិនយកចិត្តទុកដាក់គឺជាការក្បត់ទំនុកចិត្តហើយប្រាក់ខែដែលទទួលបានពីការលួចម៉ោងរបស់ថៅកែនឹងធ្វើឲ្យបាត់បង់បរិកាសនៅក្នុងចំណូលរបស់គ្រួសារយើងបានន័យថាចំណូលរបស់គ្រួសារយើងនឹងបាត់បង់បរិកាសបងប្អូនទាំងអស់គ្នាយើងមកដឹងតាក់ទងជាមួយនឹងសិទ្ធិរបស់កម្មករយោជកឬក៏សិទ្ធិរបស់នយោជកដែលដ៏សាមញ្ញយើងងាយស្រួលយល់បានន័យសិទ្ធិរបស់ថៅកែហើយនិងសិទ្ធិរបស់បុគ្គលិកយើងស្វែងយល់ដឹងតាក់ទងជាមួយនឹងរឿងរ៉ាវនេះគឺផ្ដល់អត្ថប្រយោជន៍ដល់យើងយ៉ាងច្រើនសន្ធឹកសន្ធាប់ដល់យើងនៅពេលដែលយើងយកក្រមសីលធម៌អ៊ីស្លាមមកអនុវត្តក្នុងស្ថាប័នឬក៏ក្នុងក្រុមហ៊ុនឬក៏ក្នុងមុខរបរអាជីវកម្មរបស់យើងវានឹងបង្កើតបាននៅលទ្ធផលដ៏អស្ចារ្យដែលទី1នោះគឺកាត់បន្ថយអត្រាចាក់ចេញរបស់បុគ្គលិកនៅពេលដែលថៅកែគោរពបុគ្គលិកបើកប្រាក់ខែឲ្យទាន់ពេលនឹងមានភាពយោគយល់មេត្តាធម៌បុគ្គលិកនឹងមានភាពស្មោះត្រង់ជាមួយនឹងក្រុមហ៊ុនពួកគេបានន័យថាពួកគាត់នឹងតស៊ូជាមួយអ្នកទោះក្នុងកលៈទេសៈណាកលៈទេសៈលំបាកក៏ដោយហើយទី2គឺបង្កើនផលិតភាពការងារនៅពេលបុគ្គលិកយល់ថាការងាររបស់គាត់គឺជាអាម៉ាណាស់ចំពោះអល់ឡោះស៊ុបហានវ៉ាតាអាឡាពួកគាត់នឹងធ្វើការដោយមិនបាច់មានអ្នកតាមដានឬចាប់កំហុសនោះឡើយបងប្អូនទាំងអស់គ្នាពួកគាត់នឹងផ្ដល់លទ្ធផលការងារប្រកបដោយគុណភាពខ្ពស់ហើយទី3កសាងវប្បធម៌ការងារពោពេញដោយបរិកាសបងប្អូនទាំងអស់គ្នាក្រុមហ៊ុនដែលគ្មានការជិះជាន់គ្មានការកេងប្រវ័ញ្ចនិងមានការគោរពគ្នាទៅវិញទៅមកនឹងคล้ายទៅជាកន្លែងដែលតាក់ទាញភាពជោគជ័យនិងពរជ័យយ៉ាងពិតប្រាកដបងប្អូនទាំងអស់គ្នាជាចុងក្រោយខ្ញុំសូមផ្ដល់ជាជំហានអនុវត្តជាក់ស្ដែងសម្រាប់បងប្អូនយើងទាំងអស់គ្នាទី1សម្រាប់ម្ចាស់អាជីវកម្មខ្ញុំផ្ដល់ជា2ការអនុវត្តបងប្អូនត្រូវរៀបចំប្រព័ន្ធបើកប្រាក់ខែឲ្យបានច្បាស់លាស់ឧទាហរណ៍ថាយើងបើកប្រាក់មេវត្តប្រាក់ខែរៀងរាល់ថ្ងៃទី30នៃខែនីមួយៗយើងត្រូវតែធ្វើការបើកកុំឲ្យយឺតយ៉ាវឲ្យសោះទោះបីជាយើងត្រូវខ្ចីលុយពីគេបើក
ប្រាក់ខែឲ្យបុគ្គលិកមុនក៏ដោយបើក្រុមហ៊ុនកំពុងខ្វះខាតចរន្តសាច់ប្រាក់ហើយទី2ចងក្រងការពិពណ៌នាការងារបានន័យថាអឺចងក្រងនៅការងារអ្វីដែលបុគ្គលិកត្រូវធ្វើ job description ឲ្យបានច្បាស់លាស់តាំងពីថ្ងៃសម្ភាសដំបូងដើម្បីកុំឲ្យមានការប្រើប្រាស់ហួសកម្លាំងឬក៏ខុសពីកិច្ចសន្យារបស់យើងដោយឡែកសម្រាប់ការអនុវត្តទៅចំពោះបុគ្គលិកវិញទៅចំពោះនយោជកវិញទី1យើងត្រូវចងចាំថាម៉ោងការងារគឺជាម៉ោងដែលយើងបានលក់ឲ្យក្រុមហ៊ុនឬក៏ឲ្យម្ចាស់អាជីវកម្មរួចទៅហើយការយកម៉ោងការងារទៅលេង Facebook ឬធ្វើការងារផ្ទាល់ខ្លួនគឺជាការរំលោភបំពានបងប្អូនទាំងអស់គ្នាហើយទី2ធ្វើការឲ្យដូចជាយើងកំពុងតែកសាងអាជីវកម្មខ្លួនឯងនោះអល់ឡោះនឹងបើកផ្លូវយើងឲ្យคล้ายទៅជាថៅកែនៅថ្ងៃអនាគតជាមិនខានអល់ឡោះស៊ុបហានវតាឡាដឹងបំផុតនៅរឿងរ៉ាវនេះដូច្នេះដែរបងប្អូនទាំងអស់គ្នាសូមអល់ឡោះស៊ុបហានវតាឡាប្រទាននូវយុត្តិធម៌និងភាពសុខដុមរមនានៅកន្លែងការងាររបស់បងប្អូនទាំងអស់គ្នាជាថ្មីម្ដងទៀត Muslim Open Studio ដែលជាវេទិកាចែករំលែកចំណេះដឹងទាក់ទងជាមួយនឹងអាជីវកម្មហើយនិងអ៊ីស្លាមសូមធ្វើការជម្រាបបងប្អូនទាំងអស់គ្នាប្រសិនបើពេញចិត្តនៅវីដេអូនេះឬក៏យល់ថាវីដេអូនេះផ្ដល់នូវអត្ថប្រយោជន៍ទៅកាន់បងប្អូនមូស្លីមរបស់យើងដទៃទៀតអាចចែករំលែកវីដេអូនេះទៅកាន់ពួកគាត់ដើម្បីជាបាឡាសដកោះចារិយាទាំងអស់គ្នាហើយប្រសិនបើបងប្អូនចង់ចូលរួមចង់ឧបត្ថម្ភមកកាន់ Muslim Open Studio ឬក៏ចង់ធ្វើការបរិច្ចាគសដកោះចារិយាទាក់ទងជាមួយនឹងការចែករំលែកចំណេះដឹងអ៊ីស្លាមអាចធ្វើការ scan នៅ QR ដែលយើងបានដាក់នៅរាល់វីដេអូនៅក្នុង comment អាចធ្វើការ scan ដើម្បីបរិច្ចាគមកកាន់ពួកយើងបានខ្ញុំសង្ឃឹមថាវីដេអូនេះផ្ដល់ជាអត្ថប្រយោជន៍ដ៏ធំធេងទៅកាន់ម្ចាស់អាជីវកម្មទៅកាន់បុគ្គលិកឬក៏អ្នកដែលបម្រើការងារឲ្យម្ចាស់អាជីវកម្មផ្សេងៗខ្ញុំសូមធ្វើការបញ្ចប់វីដេអូនេះត្រឹមនេះ Wassalamualaikum warahmatullahi taala wabarakatuh.